គ្រឿងហើយរាជនីអមឆ្នាំងដាំងដីគុំស្ត្រីបាក់ពុកឆ្នាំងអេបែនេះអមនេះអមតាមគុំជាឆ្នាំងដីសុំវីដេអូមួយសិនមានអីគុំជិះទីតានេះទៅកូនត្រីតូនស្អីគេនោះក្រែនស្អីហ្នឹងចូលតាមកបងគាត់ចូលវិញគាត់ធូរទេទៅទៀតអេបាទជួយបែកបកខែរបស់ស្នាក់គីរីមីស្ក្រែនរត់ទៅវិញបាទងួននេះបើមានបងអត់អីទេបងតែយេណាបងអាចនិយាយបានថាឆ្នាំនេះជាឆ្នាំដំបូងនៃរតនគិរីធ្វើឈុតចាក់ទៀងព្រោះឆ្នាំនេះរបស់គាត់គាត់ទៅរកទៅមិនដឹងណាបងមិនដឹងតែពេលរកតែបីដឹងហើយគឺដឹងតែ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 នេះគឺមានមកត្រាក់ទីមិនតែបានពាក់ឈុតដល់ផលិតមួយនេះចាសូមងគុំអូខេស្អាតមែនតើជួយឲ្យជោគជ័យបងមិនដឹងបងសូមពេជ្រ